ឯកតាបងខ្មុំប្រារព្ធពិធីរំលឹកខួបអនុស្សាវរីយ៍លើកទី136ទិវាពលកម្មអន្តរជាតិ1ឧសភាឆ្នាំ2022ក្រៅប្រធានបទសន្តិភាពសុខភាពនិងសន្តិសុខការងារ ព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2022អយុធមណ្ឌិតជាមច័នសៅភ័នអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំតំណាងដល់គពងខ្ពស់អយុធមណ្ឌជាសុផារាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នឹងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តត្បូងឃ្មុំអញ្ជើញជាអធិបតីក្នុងពិធីរំលឹកខូបអនុសាវរីយ៍លើកទី136ទិវាពលកម្មអន្តរជាតិ1ឧសភាឆ្នាំ2022 ក្រមប្រធានបទសន្តិភាពសុខភាពនិងសន្តិសុខការងារក្រមការៀបចំដោយរដ្ឋបាលខេត្តនិងមន្ទីរការងារនិងបណ្ឌិតមន្ទីរវិទ្យជីវៈខេត្តត្បូងឃ្មុំ ពិធីនេះប្រព្រឹត្តទៅនៅសាលប្រជុំធំសាលាខេត្តដបុងខ្មុំដែលមានការអញ្ជើញចូលរួមពីសំណាក់អីឧត្តមលោកជំទាវអភិបាលរងខេត្តស្នងការនគរបាលខេត្តតំណាងមេបញ្ជាការដបន់ប្រតិបត្តិការសឹករងខេត្តកងរេខអាវុធហត្ថខេត្តនាយឧត្តមរដ្ឋបាលសាលាខេត្តអភិបាលអភិបាលរងស្រុកទាំង7មន្ត្រីអង្គភាពជំនាញខេត្តមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នាយោជួរកម្មការនាយោជឹកនិងអ្នកពាក់ព័ន្ធ ក្នុងឱកាសនោះលោកអ៊ុំវាសនាប្រធានមន្ត្រីការងារនឹងបណ្ដុំមណ្ឌលវិទ្យាជីវៈខេត្តត្បូងឃ្មុំបានបង្ហើបរបາຍការសង្ខេបនៅលទ្ធផលការងារដែលសម្រេចបាននីពេលកន្លងមកអាយឧត្តមបណ្ឌិតជាមច័ន្ទសៅភ័នអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានធ្វើការអានសាលិខិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ញើសាជូនជួនជុំរួមជាតិក្នុងឱកាសខូបអនុសាវរីយ៍លើកទី136នៃទិវាពលកម្មអន្តរជាតិនឹងក៏បានបង្ហាញនៅក្តីសោមនស្ស ហើយរិរីដែលបានចូលរួមក្នុងពិធីនេះដែរប្ររពំឡើងក្នុងនៃរំលឹកដល់បុពរហារបស់ពលកកកម្មកកនៅលើពិភពលោកទាំងមូលដែលបានតស៊ូទាមទារសេរីភាពនិងយុត្តិធម៌កាលពី136ឆ្នាំមុននិងដើម្បីឧទ្ទិសដល់វីរភាពពលកកកម្មកកនិងវិញ្ញាណក្ខន្ធរបស់វីរជនស្នេហាសេរីភាពនិងយុត្តិធម៌ មានប្រសាទសំដែងសម្ដាល់អយុដមបណ្ឌិតឈៀមច័ន្ទសោភ័ណ្ឌក៏បានពំនាំនៅក្តីនិករលឹកនិងផ្ដាំផ្ញើការសູ້សឹកតក់របស់សម្ដេចដតជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតីប្រិទ្ធបណ្ឌិតជួនដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទបងប្អូនគណៈកម្មការនយោបាយចិត្តទាំងអស់ពិសេសរៀបរាល់ឆ្នាំរាជរដ្ឋាភិបាលកម្ពុជាតាំងតើបានប្រារព្ធទិវាពលកម្មអន្តរជាតិ1ឧសភានេះនិងបានចែងសារចូលណែនាំនិងសារលិខិតដើម្បីបំផុសលើកទឹកចិត្តឲ្យក្រសួង ស្ថាប័នពពន់រោងចក្រសហគ្រាសនានាជាពិសេសរដ្ឋបាលខេត្តបឹងខ្មុំដើម្បីបន្តរៀបចំសម្ដៅបង្កបរិយាកាសสบายរីករាយសាមគ្គីភាពនិងភិទរភាពក្នុងត្រង់ត្រីទូចនិងតាមស្ថានភាពជាក់ស្ដែងឲ្យស័កសម្មជីវបញ្ការងាររបស់ជាតិយើងនិងអនុវត្តឲបានខ្ជាប់ខ្ជួននូវវិធានការ៣ការពីនិង៣កុំអយុធមបដិទ្ធអភិបាលខេត្តក៏បានគូបញ្ជាក់ពីកត្តាសុកស្ងាត់ពិភពការអភិវឌ្ឍប្រកបដោយចរិភាពនិងសមត្ថផលនានាដែលសម្រាប់ បានដល់ត្រចះត្រចង់ក្រមការដឹកនាំដ៏ឆ្លៀវវៃនិងប្រកបដោយគុតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានឹងការស្វែងរកបាននៅសន្តិភាពដែលកាត់ចែងពីការលះបង់សាច់ស្រស់ឈាមស្រស់និងភាពអងអាចក្លាហានរបស់សម្តេចក្នុងឋានៈដឹកនាំយុទ្ធជនកម្ពុជាដណ្ដើមបានជ័យជម្នះលើរបបប្រល័យពូជសាសន៍ខ្មែរក្រហម អយុធសម្បណ្ឌិតជាមច័នសោភ័ណ្ឌបានគូរុំលេចបន្ថែមថាកត្តាសកសន្តិភាពនិងស្ថិរភាពនយោបាយនេះបានផ្ដល់លទ្ធភាពឲ្យកម្ពុជាអាចតេទៀងវិនិយោគគិនបរទេសដើម្បីបងកើតការងារដល់ប្រជាពលរដ្ឋនិងលើកកំពស់សេដ្ឋកិច្ចកសិកម្មមានជីវភាពទូតធាសប្បុរសបាយដោយសពថ្ងៃនិងជំរុញបន្តចូលរួមថែរក្សាសកសន្តិភាពឲ្យបានគង់វង្ស សូមជម្រាបថាក្នុងឱកាសចស្សជប់សំដែងសម្ដាននោះអាយុដមបណ្ឌិតឈៀមច័ន្ទសាវផនក៏បានឧបត្ថម្ភដល់មន្ត្រីរាជការគ្រប់លំដាប់ឋានៈនាយោជੂកកម្មការនាយោជឹកដែលបានចូលរួមនៅថវិកាក្នុងម្នាក់20,000រៀលនិងក្រុមអាមនាមួយម្នាក់មួយផងដែរ